តេកត네ៈមេបញ្ជាការកងទ័ពរុស្ស៊ីបានបង្ហើបព័ត៌មានយ៉ាងថាមន្ត្រីនៅឯវិមានក្រឹមឡាំងបានកំពុងតែខ្វែងគម្រិតគ្នារបស់ពួកគីអំពីផែនការរបស់លោកពូទីនដែលប្រាជីក្នុងការបដូររំលំរដ្ឋាភិបាលប្រតិភិដ្ឋនៃអ៊ុយក្រែនគឺឲ្យបាននឹងត្រឹមតែមួយសប្តាហ៍នីកាវិលចូលទៅទឹកដីក្បែររបងខ្លួននេះលោកអ៊ីហ្គ័រគីគីនតេកតៈមេបញ្ជាការកងទ័ពរុស្ស៊ីបានបង្ហើប នៅព័រមៀនមួយចំនួនអំពីការខ្វែងគំនិតគ្នានៅឯវិមានក្រឹមឡាំងរបស់មន្ត្រីលោកពូទីនដែលពួកគីខ្វែងគំនិតគ្នាអំពីមូលហេតុពីការបរាជ័យឬការគ្មានឱកាសដើម្បីយកជ័យជំនះទៅលើទឹកដីនៃប្រទេសអ៊ុយក្រែនដែលលោកពូទីនជាអ្នកកំណត់ផែនការលើកតបវិញលោកចូលទៅប្រទេសជាតិខាងនេះហើយផែនការរបស់លោកពូទីន នឹងメបញ្ជាការរបស់លោកដែលថាការវាយលុកទៅលើទឹកដីអ៊ុយក្រែនត្រូវបាត់បញ្ចប់ដោយយុកឆ្នះអីបានគឺត្រឹមសង្គ្រាមមួយសប្តាហ៍ប៉ុណ្ណោះដល់ការបដូររំលំរដ្ឋាភិបាលលោកសាលែនស្គីតែទីបំផុតมันអាចសម្រាប់បានគឺបីតែសង្គ្រាមផ្ទុះមួយឆ្នាំក៏បានលោកអតីតអាដាមសារីរុទ្ធនេះបានបញ្ជាក់ទៀតថាវាគួរឲ្យកត់សង្កលជាការពិតគឺសុបីតែ យុទ្ធនាការសង្គ្រាមនៅកម្រិតត្រជានេះដែលលោកពូទីនគិតថាផែនការរបស់លោកនឹងសម្រេចម្ដងទៀតនីការយកឲបានទឹកដីធំធំធេងពីអ៊ុយក្រែនទីបំផុតក៏មិនអាចសម្រេចបានផងដែរអតីតអបដមស្នេយដែលជាអគ្គមេបញ្ជាការកងទ័ពរុស្ស៊ីរូបនេះគឺសម្ដីរបស់គាត់ការបញ្ជាពរមីនរបស់គាត់ត្រូវបានចົບសាយដោយសារព័រមីន Newsvik នៃចក្រភពអង់គ្លេសកាលពីថ្ងៃទី13មីនាលោកបានបញ្ជាក់ថានៅ ដែលរុស្ស៊ីលើកតបយ៉ាងសម្បើមចូលលុកលុយអ៊ុយក្រែននៅថ្ងៃ24កុម្ភៈឆ្នាំ2022នោះពិតណាស់សមដែលរុស្ស៊ីព្រ đua រំលំរដ្ឋាភិបាលអ៊ុយក្រែនបានតាមលិខិតនីការវាសម្្រប់ចូលទៅរដ្ឋនីគីយូ ប៉ុន្តែមានអ្នកស្ម័នមន្តដល់តាបៃជាអ៊ុយក្រែនទុបទល់បាននៅទីនោះដោយសារតែអ៊ុយក្រែនប្រព្រឹត្តអាវុធរបស់ពួកបញ្ចាំរទីនៅក្នុងដៃរួចទៅហើយជាពិសេសគឺអាវុធដែលអ៊ុយក្រែនអាចបាញ់ទម្លាក់យន្តហោះបាញ់កំតិករថក្រោះរថពាសដែកនៅពេលតែកងទ័ពរុស្ស៊ីសម្រភវាយចូលទៅរទីនីគីវក្នុង3ខែដំណងនៃសង្គ្រាមនោះអ្នកធ្វើអត្ថាធិប្បាយម្នាក់ឲ្យទូរទស្សន៍ TV របស់រុស្ស៊ីប្លាឌីមៀសូឡូជូយសបាននិយាយថាអ៊ុយក្រែន វិជាសត្រូវរបស់រុស្ស៊ីយ៉ាងពពកក៏រុស្ស៊ីបេនុះកូតៃយកឲ្យបានទឹកដីចំណៃណាស់មួយច្បាស់លាស់ពីអ៊ុយក្រែនក្នុងសង្គ្រាម3ខែដំណមកតែទីបំផុតរុស្ស៊ីយកมันបានវាជារឿងដែរការប្រើប្រាស់យុទ្ធសាស្ត្រសង្គ្រាមរបស់រុស្ស៊ីมันបានថិតនៅលើវិធីជាក់លាក់នោះទី អ្នកលូថាពេលនេះរុស្ស៊ីគ្មានអសង្ឃឹមក្នុងការធ្វើសង្គ្រាមនោះទេរុស្ស៊ីនៅតែមានកម្លាំងខ្លាំងខ្លាក្នុងការវាយកទឹកដីណាមទាំងឡាយណាដែលត្រូវយកឲ្យបានពីអ៊ុយក្រែនប៉ុន្តែអគ្គមេបញ្ជាការកងទ័ពរុស្ស៊ីអតិច តាមដំណស្ន័យរូបនេះគឺលោកអ៊ីហ្គោគឺខិននៅតែមើលឃើញថាកងទ័ពរុស្ស៊ីទំនោរគ្មានឱកាសដើម្បីវាយកទឹកដីណាពិតប្រកາດឲ្យបានពីអ៊ុយក្រែនទេទី3សង្គ្រាមប្រយុទ្ធវិ چر នខែកទៅមុខទៀតក្ដីដែលដឹងហិតតារពេលនេះសុំ បីតែនៅតំបន់បែកមុតសមរភូមិតូចមួយក៏កងទ័ពរុស្ស៊ីប្រើពេលជាច្រើនសប្តាហ៍នៅពុំទាន់យកបានទីអ៊ុយក្រែននោះទេ។ហើយมันប្រកបថាយកបានទីអ៊ុយក្រែនទៀតផងនៅក្នុងការបកតបរបស់រុស្ស៊ីនៅខឺកសិននៅកាក៊ីវវាជាគំរូអាក្រក់របស់មហាអំណាចនេះដែលគួរតែដឹងអំពីជំនឹកសាយរបស់ខ្លួនអាដាំស្នៃដែលត្រូវបានគេដាក់ឲ្យចូលនិវត្តន៍នេះមើលឃើញទៀតថាការប្រយុទ្ធគ្នានៅទីក្រុង ជាច្រើននឹងភៀកខੰងកែប្រតិភៀកខੰងតំបន់ប្រតិកដ ாய் អ៊ុយក្រែននៅតែទប់ទល់បានគ្រប់សភាពការទាំងអស់អ្វីដែលអ៊ុយក្រែនទប់ទល់បាន កិច្ចទីមួយនោះអ៊ុយក្រែនមានសមត្ថភាពក្នុងការប្រើប្រាស់អាវុធរបស់ពួកប៉ាចាំប្រតិទីហើយអាវុធរបស់ពួកប៉ាចាំប្រតិទីនេះកាន់តែមានភាពសមរម្យបែបនៅក្នុងដែនរបស់កងតោបអ៊ុយក្រែនលោកប្រធានថាប្រសិនបើអ៊ុយក្រែនបាយមានប្រព័ន្ធ misi រយៈចម្ងាយឆ្ងាយវាអាចប៉ះទង្គិចយ៉ាងពិតប្រាកដនៃសង្គ្រាមពីខាងក្នុងទឹកដីអ៊ុយក្រែនមកធ្លាក់មកខាងក្នុងទឹកដីរុស្ស៊ីប្រធានទឹកដីអ៊ុយក្រែន Volodymyr Zelensky តែងតែសេចក្តីថានឹងមិនបដឲ្យ ទាក់ទងពីឈ្នះសង្គ្រាមនៅលើទឹកដីរបស់អ៊ុយក្រែនទោះទឹកដីនៅខាងណាកដៅនោះលោកសេឡែនស្គីបានថ្លែងតាមវីដេអូឃ្លីបទៅកាន់ជွន្ទនយោបាយរបស់លោកនៅកាលយប់កាលពីយប់ថ្ងៃអាទិត្យដោយបានបញ្ជាក់ថាបែកមុតនៅពេលនេះកងទ័ពអ៊ុយក្រែននៅតែទប់ទល់បានយ៉ាងខ្លាំងហើយនៅតែរញទប់រុស្ស៊ីបាននឹងចំណុចខ្លះមួយចំនួន ពិតដែរហើយតប რუს ីมันមានដំណើរលឿនទីទីក្នុងការរុលចោលបែកមូតមកតាមទស្សនាបណ្ដៃ Newsweek នេះបញ្ជាក់ថាចាប់តាំងពីសង្គ្រាមផ្ទុះថ្ងៃទី24កុម្ភៈឆ្នាំ2022មកនោះបណ្ដាពេលនេះជាង1ខែហើយតបរបស់រុស្សីបាត់បង់នៅលើសមរភូមចោលដល់160000នាក់ហើយហើយថាពេលខ្លះក្នុងមួយថ្ងៃតបរុស្សីបាត់បង់នៅលើសមរភូមនោះ1100នាក់ក៏មានផងដែរហើយរថក្រោះរបស់រុស្សីបាត់បង់សរុបមកដល់ពេលនេះ3400 16គ្រឿងបាញ់ទម្លាក់យន្តហោះចម្បាំង304គ្រឿងអធំពីចាក់259គ្រឿងហើយនិយាយពីរដ្ឋាភិបាលរបស់រុស្ស៊ីវិញបាត់បង់7000គ្រឿងទៅហើយនោះនេះជាការបញ្ជាក់របស់លោក Alexiev Danilau លេខាធិការនីតិប្រឹក្សាជាតិនឹងការវិភាគនីតិពីអ៊ុយក្រែនតែយ៉ាងនេះក្តីរុស្ស៊ីមិនដែរទទួលស្គាល់តួលេខដែលចេញផ្សាយដោយក្រសួងការវិភាគអ៊ុយក្រែននេះទេចំពោះការបាត់បង់កងតោបរបស់រុស្ស៊ីនោះរុស្ស៊ីតែងតែ តតចៅចំពោះការចុបផ្សាយរបស់អ៊ុយក្រែននៅទលិចដូចនេះដែលរុស្ស៊ីបាត់បង់កិលសពាវត្តនិងកងទ័ពនៅលើទឹកដីអ៊ុយក្រែនតែយ៉ាងណាចារកម្មរបស់អ៊ុយក្រែនអះអាងថាតបរុស្ស៊ីដែលកំពុងប្រយុទ្ធនៅលើទឹកដីរបស់ខ្លួនគឺមានរហូតដល់ទៅ35ម៉ឺនអ្នកឯណោះសុំជម្រាបថាប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនដែលពោះប្រចាំប្រទេសហៅថាជាបរះខ្លាំងផុតលេខនៅរុស្ស៊ីបរះនេះចាប់តាំងពី លើកតបលោកលុយប្រតិអ៊ុយក្រែននៅថ្ងៃទី24កុម្ភៈមកនោះពាកចចាមអារ៉ាមជីជ្រិនថាបារះ V 70ឆ្នាំនេះមានសុខភាពមិនរងមមឌុទីគាត់មានជំនឿមហារាជនិងជំនឿប៉េតិសុងផងដែរប៉ុន្តែអំឡុងនៃសង្គ្រាម6ខែដំបូងនៅលើទឹកដីអ៊ុយក្រែននេះលោកប្លាឌីមៀពូទីនប្រជុំមកជីជ្រិនការវាយប្រហារលោកទាំងក្រុមប្រឆាំង យ៉ាងក្រមមិនប្រឆាំងលោករីគុណโลกក្នុងការដែលโลกเลือกตอบลูกលុយยูเครนដោយอัตโนมัติនឹងការប្រយុទ្ធសាសมันសំស្របនឹងស្ថានភាពពិភពលោកក្នុងស្ថានភាពដូចនេះហើយក៏មានពាក្យលេចឮថានៅជុំវិញโลกក៏មានអ្នកស្អប់អ្នកស្រឡាញ់ប៉ុន្តែក៏មានអ្នកប on ปองផ្ដូររំលំโลกទៀតផងដូច្នេះក្នុងស្ថានភាពសង្គ្រាមនៅលើទឹកដីยูเครนនេះក្រុមអ្នកនយោបាយប្រឆាំងបន្ត លោកពូទីនថាមានបជាតាជលហហែតដោយមិនគិតអំពីផល利បាជាមុឺខ្លួនដោយសាធិការដាក់តនកម្មយ៉ាងធំធ្ងរពីសํานักសាគមអន្តរជាតិជាពិសេសគឺពួកប្រចាំប្រតិនាំឲ្យសេដ្ឋកិច្ចរបស់រុស្ស៊ីដាំក្បាលចុះយ៉ាងខ្លាំងនៅពេលនេះអ្នកនយោបាយមួយចំនួនស៊ំបីតៃក្រមអ្នកនយោបាយនៅក្នុងបពវរិសរុស្ស៊ីនគរបន្តគោះលោកអំពីការលើកតបលុកលុយអ៊ុយក្រែន មិនចំស្ថានភាពពិភពលោកដែលនាំឲ្យរុស្ស៊ីធានលទ្ធភាពក្នុងការធ្វើសង្គ្រាមវាយឈ្នះលើទឹកដីនៅកបែររបងខ្លួននោះចេះស័កអឯកទេសសាងសង់ផ្ទះត្រជិកម្មទទួលសាងសង់ទូទាំងប្រទេសបើចង់បានផ្ទះត្រជិកម្មប្រកបដោយស្តង់ដារគុណភាពបច្ចេកទេសសម័យទំនើបសូមតំណាក់តំណងតាមលេខ077 27 27 27 0954853និង068809ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ប្រតិកម្មសំខាន់ៗបបវិភាគកុនឹកកុនលឺប្រមតាមប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel With You ប្រតិកម្មប្រចាំថ្ងៃ7 Info